គសមនាឧបោសថញ្ញកាមេទុតិយំបេបយ៉ាងអន្ទេវិសង្វិសុរថនថាយៈទេសារណេនសហអដ្ឋង្គសមនាឧបោសថញ្ញកាមេតតិយំបេបយ៉ាងអន្ទេវិសង្វិសុរថនថាយៈទេសារណេនសហអដ្ឋង្គសមនាឧបោសថញ្ញកាមេអនុកហង្កត្វាសីលន្ទេធនោអន្ទេ នមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈ នមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈ ពុទ្ធំសរណង្កិច្ឆាមិ ពុទ្ធំសារណង្កិច្ឆាមិ ធម្មំសរណង្កិច្ឆាមិ ធម្មំសារណង្កិច្ឆាមិ សង្ឃំសរណង្កិច្ឆាមិ សង្ឃំសារណង្កិច្ឆាមិ តិយ៉ាងពិពុទ្ធំសរណង្កិច្ឆាមិ ទុតិយំបេពុទ្ធំសារណង្កិច្ឆាមិ ទុតិយ៉ាងពិធម្មំសរណង្កិច្ឆាមិ ទុតិយំបេធម្មំសារណង្កិច្ឆាមិ ទុតិយ៉ាងពិសង្ឃំសរណង្កិច្ឆាមិ ទុតិយំបេសង្ឃំសារណង្កិច្ឆាមិ តតិយ៉ាងពិពុទ្ធំសរណង្កិច្ឆាមិ តតិយំបេពុទ្ធំសារណង្កិច្ឆា ត មិ តិយ៉ាងពិធម្មំសរណង្កិច្ឆាមិ តតិយំបេធម្មំសារណង្កិច្ឆាមិ តតិយ៉ាងពិសង្ឃំសរណង្កិច្ឆាមិ តតិយំបេសង្ឃំសារណង្កិច្ឆាមិ សរណចហនំបរិពុណ្ណំ អាមេបន្តិ បាណាតិបាតាវេរមណីសកហាបទាំងសមាទិយាមិ បាណាតិបាតាវេរមណីសិក្ខាបទាំងសមាទិយាមិ អតនីទានាវេរមណីសកហាបទាំងសមាទិយាមិ អតនេទានាវេរមណីសិក្ខាបទាំងសមាទិយាមិ អប្រមចរិយាវេរមណីសកហាបទាំងសមាទិយាមិ អប្រមចរិយាវេរមណីសិក្ខាបទាំងសមាទិយាមិ ឧស្សាកាមេសុមិច្ឆាចារាវេរមណីសកហាបទាំងសមាទិយាមិ ខាចារាវេរមណីសិក្ខាបទាំងសមាទិយាមិ បុក្សាវាទាវេរមណីសកហាបទាំងសមាទិយាមិ មុសាវេទាវេរមណីសិក្ខាបទាំងសមាទិយាមិ សុរាមេរយមជ្ជបមាតតហានាវេរមណីសកហាបទាំងសមាទិយាមិ សុរាមេរយមជ្ជបមាតដ្ឋានាវេរមណីសិក្ខាបទាំងសមាទិយាមិ និបញ្ចសកហាបទានិសាទុកੰកត្វាអបមាទិននិច្ចកលੰសមារខេតពៈ អាមេផន្តេ កាលភោជនីវេរមណីសកហាបទាំងសមាទិយាមិ វិកាលភោជនីវេរមណីសក្ខាបទាំងសមាទិយាមិ ដញ្ចគីសវាតិតវិសោកទាំងសនៈមាលាគន្ធវិលេបនធារណមន្តនវិភូសនដ្ឋានាវេរមណីសកហាបទាំងសមាទិយាមិ នាចអេតវេតិតវិសោកតសនៈវេលាគន្ធវិលេបនធារណមន្តនវិភូសនដ្ឋានាវេរមណីសក្ខាបទាំងសមាទិយាមិ ចាសយនមហាសយនាវេរមណីសកហាបទាំងសមាទិយាមិ កុចាសយនមហាសយនាវេរមណីសក្ខាបទាំងសមាទិយាមិ អ៊ីមੰអដ្ឋង្កសមនាកតាំពុទ្ធបញ្ញតាំឧបោសថੰអ៊ីមញ្ចរតੰអ៊ីមញ្ចតិវសੰសមទេវអភិរខេតងសមាទិយាមិ ខ្ញុំព្រះករុណាសូមសមាទាននៅឧបោសថសិលដ៏ប្រកបព្រមដោយអង្គ8ដែលព្រះសម្មាសម្ពុទ្ធជាម្ចាស់ទ្រង់ត្រាស់បញ្ញាទុកហើយ នឹងដើម្បីនឹងរក្សាឲ្យបរិបូរណ៍ប្របីអស់ការកំណត់ថ្ងៃនេះនឹងយប់នេះ សូមកុសលចូលជាឧបនិស្ស័យធ្វើឲ្យស្បាត់នៅព្រះនិព្វានឯដល់អនាគតទៅឯមុខនោះ ອິមានិអដ្ឋសកហាបទាងិឧបោសថសិលវតេនអ៊ិមញ្ចរិតੰអ៊ិមញ្ចតិវសੰសាធុកੰកត្វាអបមាទេនសម្មារខេតពៈ អាមេផន្តេ សិលេនសុគតੰយតិសីលេនភោគសម្បតិសីលេននិព្វតੰយតិតស្មាសីលੰវិសោទេវយេ សាធុសាធុសាធុពុទ្ធេយោកាលិណោទោសោពុទ្ធោខមតតាំមេមង្ខមេយោកាលិណោទោសោធម្មោខមតតាំមេមង្សង្ឃេយោកាលិណោសោសង្ឃោខមតតាំមេមង្ឧកាស័ក ខ្ញុំសូមគោរពវន្តេមកเป็นលោកចាស់ដ៏ចម្រើនតុងហេរិលោកចាស់ទេសេដ្ឋា សូមទ្រង់សម្ដែងធម្មនៅពធប្រោសដល់ពួកករិសាទឲ្យចេះដឹងហើយប្រតិបត្តិតាមតាមមានពេលលេខពុទ្ធ ដែលបានរួចផុតចាកទុក្ខក្នុងជាតិណាមួយជាតិជាប្រការដោយធ្វើល្អល្អនេះឯង សូមអនុមោទនាស្ដាប់ពធទេសនាយកបញ្ញា Nhớ mình không? តបត្ថុរតនតិយសៈវនពីមិទូលព្រះគុំខ្ញុំព្រះករុណាសូមមស្ការក្រាបថ្វាយបង្គំចំពោះព្រះត្រៃរតន៍ទាំង3មានពុទ្ធរតនៈ1អមរតនៈ1សង្ឃរតនៈ1ដោយសេចក្តីគោរពជ្រះថ្លាកោតក្រែងនៅយ៉ាងក្រៃលែងទូលព្រះបង្គំខ្ញុំព្រះករុណាម្ចាស់សូមនមស្ការក្រាបថ្វាយបង្គំចំពោះសម្ដេចព្រះមហាសង្ឃរាជ ទាំងពីរគណៈសម្ដេចព្រះសង្ឃនាយកសម្ដេចព្រះសង្ឃនាយករងនិងព្រះមន្ត្រីសង្ឃគ្រប់ព្រះអនានុក្រមទាំងអស់នៅក្នុងរាជាណាចក្រកម្ពុជាសូមធ្វើការនមស្ការក្រាបថ្វាយបង្គំចំពោះព្រះគ្រូចៅអធិការវត្តជីដីព្រះគ្រូអន្តៈជោតោនិងឡុងដែលជាគ្រូនៃខ្ញុំព្រះករុណាម្ចាស់ខ្ញុំព្រះករុណាម្ចាស់សូមនមស្ការក្រាបថ្វាយបង្គំដោយសេចក្តីជ្រះថ្លាក៏តែងទៅយ៉ាងក្រៃលែងសូមធ្វើការចម្រើនពរញាតិញោមត្រីប្រុសទាំងអស់ពីផងតែបានប្រជុំជុំគ្នានៅក្នុងសាលាបុណ្យយើងនេះបានមកគោរពនៅក្នុងការរក្សានៅក្នុងឧបោសថសីលក្តីក៏ដូចជានិច្ចសិលក្តីតបពីបានសុំសិលហើយញាតិញោមក៏បានស្ដាប់នៅអវាទខ្លះខ្លះហើយស្ដាប់ឮទៅញាតិញោមណាច្បាស់ញាតិញោមច្បាស់ហ្នឹងគេនឹកស្មានថាចង់សាកធំបាក់តូចហ្នឹងមុនឮច្បាស់អត់បើហើយដោយប្រហែលថ្ងៃនេះញាតិញោមរវល់អត់ចូលឆ្នាំខ្មែរបីនេះយើងហើយអាត្មាហ្នឹងក៏ហត់ដែរញាតិញោមហ្នឹងឆ្នាំហ្នឹងអាត្មាអត់ចូលឆ្នាំតែយើងអារម្មណ៍ថាហត់ជាងឆ្នាំមុនញាតិញោមដូចមានអារម្មណ៍ថាហត់អាហ្នឹងទោះបីយើងអត់ចូលឆ្នាំក៏ចាស់ដែរញាតិញោមជឿទេអាត្មាគិតខុសចឹងអាត្មាគិតថាអាត្មាតែអត់ចូលឆ្នាំវាអត់ចាស់ចឹងបានព្រះពុទ្ធព្រះអង្គសម្ដែងអត់ខុសមែនញាតិញោមសត្វលោកទាំងឡាយទោះបីជាខំកិច្ចវេះយ៉ាងណាក៏កិច្ចមិនផុតព្រះអង្គប្រៀបធៀបនៅក្នុងទឹកទឹកស្ទឹងដ៏តូចមួយដែលត្រូវខ្យល់ឬក៏កម្ដៅថ្ងៃហ្នឹងបក់ហួតហែងបន្តិចម្ដងបន្តិចម្ដងយ៉ាងណាមិញទឹកស្ទឹងហ្នឹងវាគង់តែនឹងហួតនឹងរីងយូរយូរស្ទឹងហ្នឹងវាទៅជាអស់ទឹកដោយសារអីដោយសារកម្លាំងកម្ដៅដោយសារកម្លាំងខ្យល់យ៉ាងណាមិញសត្វលោកទាំងឡាយហ្នឹងទោះបីជាខំកិច្ចអំពីសេចក្តីចាស់យ៉ាងណាក៏ដោយតាមពិតពាក្យដែលថាមិនចូលឆ្នាំអីហ្នឹងអាត្មាចិត្តតែនិយាយលេងទេញាតិញោមតាមពិតចូលក៏ដោយមិនចូលក៏ដោយត្រូវតែចាស់ឃើញទេគឺត្រូវតែចាស់ក្រំគ្រាទៅហើយមនុស្សយើងតែចាស់ហើយគឺហត់តែញាតិញោមអ្នកខ្លះថាខ្ញុំមិនចេះឈឺទេប៉ុន្តែតាមពិតឈឺនឹងវានៅជាមួយយើងរាល់ថ្ងៃអត់មានថាកិច្ចទៅណាអំពីយើងគឺអត់ទេអ្នកណាទៅខ្លាំងប្រហែលព្រះពុទ្ធញាតិញោមអ្នកណាអស្ចារ្យជាងព្រះពុទ្ធទៀតប៉ុន្តែសួរតែកិច្ចផុតទេតែកិច្ចអត់ផុតទេចុះហេតុអីប្រហែលព្រះពុទ្ធហើយព្រះអង្គកិច្ចអត់ផុតថានេះវាជាធម្មជាតិនៃធម៌គ្មានបុគ្គលណាកិច្ចផុតអំពីអនិច្ចំទុក្ខំនិងអនត្តាបានទេ ប៉ុន្តែព្រះអង្គមានគន្លឹះព្រះអង្គមានផ្លូវសម្រាប់ឲ្យយើងនឹងឆ្លងផុតអំពីធម៌ទាំងឡាយហ្នឹងដល់ប៉ុន្តែញាតិញោមខ្លះគាត់អាចនឹងមិនបានសិក្សាទៅគាត់ក៏ចេះតែភ្លេចតាមពិតនឹងធម៌នឹងនៅជាមួយយើងរាល់ថ្ងៃបើញាតិញោមអត់បានសិក្សាអត់បានរៀនទៅចេះតែមិនដឹងតាមពិតពាក្យថាអភិធម្មហ្នឹងធម៌ហ្នឹងគឺនៅជាមួយយើងរាល់ថ្ងៃហ្នឹងអភិធម្មហ្នឹងប្រែតែធម៌ជាធម្មជាតិនៃធម៌ហ្នឹងឯងគឺយើងប្រែឲ្យចំទៅថាធម៌ល្អិតធម៌សុខុមប៉ុន្តែបើយើងប្រែឲ្យងាយងាយថាអភិធម្មហ្នឹងគឺធម៌ដែលជាធម្មជាតិនៅជាមួយយើងរាល់ថ្ងៃហ្នឹងបើញាតិញោមខ្លះចេះតែបំភ្លេចដល់តែភ្លេចយូរយូរទៅវាទៅជាសម័យជឿនលឿនផងបានគេទៅសើតិចអូយអ៊ីនេះក្មេងជាងមុនឆ្ងាយចូលឆ្នាំមុននេះរៀងចាស់ដល់ទៅពេលមកឆ្នាំនេះក្មេងបើនេះយើងយើងពាត់ចាយអាវាទៅជាអាបត្តិវាទៅជាបាត់អឺ អាការចាស់ហ្នឹងទៅដោយពាក្យដែលគេសរសើរទៅណាយើងរងថ្ងៃវានៅជាប់អញ្ចឹងវានៅជាប់ជាមួយនឹងលោកធម៌ហ្នឹងគេទៅសើទៅសបាយទៅគេបន្ទោសទៅគេប្រអាប់ទៅខឹងទៅអឺញាតិកំថាតែញាតិញោមតែអាត្មាក៏ដូចគ្នាដែរតែគេទៅសើសបាយទៅគេប្រអាប់ទៅខឹងទៅហ្នឹងហើយ ចា វាដូចគ្នាទេតែគ្រាន់ថា ឯងឯង អ្វីដែលយើងអាចនឹង បប្រតិបត្តិទៅបានអ្វីដែលយើងអាចប្រព្រឹត្តទៅបានយើងប្រព្រឹត្តទៅញាតិញោមដូចជាសិលដូចជាកសលថ្នាក់ទានអីយើងចេះតែធ្វើទៅញោមតែណាចង់បន្តបង្អាប់យ៉ាងម៉េចក៏យ៉ាងម៉េចទៅចេះតែនាំគ្នាធ្វើចេះតែនាំគ្នាសាមគ្គីគ្នាធ្វើទៅញោមកុំបាក់ទឹកចិត្តញាតិញោមខ្លះច្រើនតែបាក់ទឹកចិត្តចឹងបានអាអាចចំណុចហ្នឹងក៏សំខាន់ដែរញាតិញោមណាសំខាន់យ៉ាងម៉េចថាកុំបំបាក់ទឹកចិត្តគ្នាអាការបាក់ទឹកចិត្តហ្នឹងគឺសំខាន់ណាស់ញាតិញោមការលើកទឹកចិត្តហ្នឹងគឺសំខាន់ណាស់ពេលខ្លះគ្នាមកវត្តគ្នាមិនសូវដឹងគ្នាមកបានម្ដងពីរដងចឹងបានថាក្នុងវត្តហ្នឹងកន្លែងវត្តហ្នឹងក៏មិនមែនជាកន្លែងដែលត្រូវសន្សំបុណ្យដែរពេលខ្លះវត្តហ្នឹងគួរឲ្យខ្លាចណាញាតិញោមញាតិញោមចាំស្ដាប់អាត្មានិយាយបានតិចញាតិញោមនឹងយល់ខ្លះមកវត្តយូរយូរអស់អស់កិលេសតែខ្លះទៀតមកវត្តយូរយូរកិលេសពេញកលៀនរត់តំណែងជាងអ្នកមិនមកវត្តទៀតហ្នឹងហើយជួនកាលគ្នាមកវត្តម្ដងពីរដងថាឲ្យគ្នានឹងមកស្អីទេអាខ្លះគ្រាន់តែគ្នាចាត់ចែងចេះចាត់ចែងចុះអាយើងនឹងធ្លាប់នៅរាប់ឆ្នាំខ្លាចគេយកមុខយកមាត់ថាឲ្យគេដើម្បីឲ្យគេនឹងចេញពីវត្តនឹងទៅដើម្បីខ្លួនឯងមានអ្នកមកទើសមុខអាត្មានិយាយត្រង់ហ្មងពេលខ្លះកន្លែងវត្តនោះក៏មិនមែនជាកន្លែងដែលតាមពិតវត្តនោះវាជាកន្លែងបុណ្យទេប៉ុន្តែអ្នកដែលមានគេហៅថាធម៌អាក្រក់នៅក្នុងខ្លួនណាធម៌អាក្រក់នៅក្នុងខ្លួននឹងធម៌អីញាតិញោមធម៌ចំណែនធម៌លោភលន់លោភៈនោះណាចឹងបានដល់ប្តីប្រពន្ធក៏មានធម៌ហ្នឹងអត់សុខទេណាញាតិញោម ប្តីគេប្រាក់ខែច្រើនចុះប្តីអញវិញក៏ប្រាក់ខែតិចនោះចាប់ដើមវិញយកប្តីខ្លួនឯងទៅប្រៀបធៀបជាមួយប្តីគេប្រៀបចុះប្រៀបឡើងប្រៀបចុះប្រៀបឡើងប្តីនោះអន់ចិត្តលែងលះគ្នាអាធម៌ខ្លាំងណាប្រពុតព្រះអង្គសម្ដែងធម៌ហ្នឹងខ្លាំងណាស់ញាតិញោមអញ្ចឹងធម៌ហ្នឹងមានសម្រាប់មនុស្សចាស់ក៏អត់ទេមនុស្សក្មេងហ្នឹងរឹតតែសំខាន់ទៀតញាតិញោមស្ដាប់អញ្ចឹងបានអាត្មាទៅឲ្យទៅការគេអីអាត្មាមិនដែលលើកចំណុចខ្លាំងអត់មិនដែលលើកចំណុចធម៌ណាមកនិយាយអាត្មាលើកយកមកចំណុចហ្នឹងទេចំណុចលោភៈហ្នឹងប្តីប្រពន្ធកុំឲ្យលោភពេកលោកក៏លោកចុះប៉ុន្តែហាមយកប្តីខ្លួនឯងហ្នឹងទៅប្រៀបធៀបជាមួយប្តីគេឬក៏ភ្លើងក្រៅនាំចូលក្នុងភ្លើងក្នុងនាំចេញទៅក្រៅអាហ្នឹងវាជាគ្រោះថ្នាក់សម្រាប់គ្រួសារយើងធម៌ហ្នឹងគឺសំខាន់ណាស់ញាតិញោមហ្នឹងហើយអញ្ចឹងពាក្យមួយគេថាម៉េចគេថាបើចង់ធ្លាក់នរកទៅណាញាតិញោមទៅវត្តណាបើវាមិនត្រូវទាំងអស់ទេញាតិញោមហ្នឹងហើយប៉ុន្តែញាតិញោមក៏ត្រូវថ្លឹងថ្លែងដែរអាត្មាគ្រាន់តែចង់បញ្ជាក់ដីប៉ុណ្ណឹងព្រោះការពីចូលឆ្នាំយើងធ្វើបុណ្យច្រើនហើយញាតិញោមរៀនលើកទឹកចិត្តខ្លួនឯងមិនចាំបាច់អ្នកណាមកលើកទឹកចិត្តជំនួសយើងញាតិញោមធ្វើអីក៏ដោយត្រូវមានកម្លាំងចិត្តខ្លួនឯងព្រះពុទ្ធព្រះអង្គបង្រៀនមនុស្សញាតិញោមបាននិយាយបានតិចទៀតចុះថ្ងៃហ្នឹងមិនអាចនឹងស្ដាប់ទៅញាតិញោមខ្លះអាចនឹងស្ដាប់មិនទៅយល់ប៉ុន្តែញាតិញោមដែលបានរៀនស្ដាប់ទៅយល់ហើយខ្លឹមញាតិញោមព្រះអង្គបង្រៀនមនុស្សពាក្យមួយគេថាម៉េចញាតិញោមស៊ូបង្រៀនកូនឲ្យចេះដាំបាយខ្លួនឯងកុំបង្រៀនកូនឲ្យចេះចេះតែញ៉ាំឬក៏ចេះតែស៊ីកាលណាបើយើងបង្រៀនកូនឲ្យចេះដាំបាយពេលដែលយើងមិននៅកូននឹងវាចេះដាំបាយស៊ីខ្លួនវាហើយបើយើងចាំតែបញ្ចុកអើយកូនអើយយកចិត្តកូនចាំតែបញ្ចុកចាំតែបញ្ចុកចុកពេលដែលយើងអត់នៅកូននឹងមិនស្លាប់មិនចឹងញាតិញោមអញ្ចឹងព្រះពុទ្ធព្រះអង្គបង្រៀនយើងព្រះអង្គមិនដែលយកចិត្តបរិស័ទទេបើបរិស័ទណាពិតជាស្រឡាញ់ព្រះអង្គពិតមែនអ្នកត្រូវតែសិក្សានៅក្នុងពធអញ្ចឹងបានព្រះពុទ្ធព្រះអង្គសម្ដែងថាបុគ្គលណាបានឃើញធម៌បុគ្គលនោះទុកដូចជាបានឃើញនៅតថាគតបុគ្គលណាបានឃើញនៅតថាគតបុគ្គលនោះទុកដូចជាបានឃើញនៅធម៌ឃើញទេញាតិញោមមិនបានន័យថាអូយរូបពុទ្ធស្អាតណាស់ព្រះពុទ្ធល្អណាស់មកបួសនោះដោយសារព្រះពុទ្ធវិញក៏នៅតែខុសតាមបើណាឯងមកព្រោះតែចង់ឃើញតថាគតដដែលតែឯងចូលជិះចេញទៅព្រះអង្គមិនដេញទេញាតិញោមបើបរិស័ទណាចូលចិត្តព្រះពុទ្ធគ្រាន់តែចូលចិត្តសម្បកក្រៅនៃព្រះពុទ្ធព្រះអង្គអត់សរសើរទេអ្នកឯងមិនមែនជាកូនរបស់តថាគតទេប៉ុន្តែបើបុគ្គលណាចូលមកសិក្សានៅក្នុងពធបតិបត្តិនៅក្នុងពធអ្នកនោះមានសិលដ៏បរិសុទ្ធទើបព្រះអង្គហៅបុគ្គលនោះថាជាកូនចាំឯងញាតិញោមស្ដាប់កន្លែងហ្នឹងណាហើយបើញាតិញោមណាមកវត្ត50ឆ្នាំក៏ដោយអូវត្តអញកន្លែងនេះគ្មាននរណាលើសអញទេធម៌ក៏គ្មាននរណាចេះជាងអញទេនេះអ្នកទាំងអស់គ្នាហ្នឹងគ្មាននរណាម្នាក់រៀនធម៌ប្រហែលអញតែកុំចេះលើសអញណាអានោះនិយាយមើលនេះនឹងទៅបីពោះ100ឆ្នាំក៏ដោយចេះធម៌ខ្ទេចគ្រាន់តែក៏លេងឃើញទូនោះឆេះទាំងទូទៀតនឹងក៏ព្រះអង្គសម្ដែងថាភិក្ខុកំពីទទេដែលគ្មានប្រយោជន៍គ្មានខ្លឹមសារទេញាតិញោមតែបើញាតិញោមគ្រាន់តែចេះអេតិពិសោស្វាខាតោសុបតិបណ្ណោប៉ុន្តែញាតិញោមបតិបត្តិទៅតាមអ្វីដែលញាតិញោមរៀនហ្នឹងញាតិញោមបតិបត្តិល្អញាតិញោមបតិបត្តិត្រឹមត្រូវហ្នឹង បានប្រពុតសរសើរថាបុគ្គលនឹងគឺជាបុគ្គលដែលមានបញ្ញាល្អនឹងបានព្រះអង្គហៅកូនហើយបើមកគិតតែខ្លួនឯងចេះធម៌ច្រើនប្រើអំណាចខ្លួនឯងដើម្បីគៀបសង្កត់គេគិតតែខ្លួនឯងអស្ចារ្យអ្នកទាំងឡាយនឹងមិនអស្ចារ្យជាងយើងទេនឹងគឺអត់ខ្មេះទេប្រពុតអត់សរសើរទេញាតិញោមប្រពុតអត់សរសើរទេហ្នឹងហើយចឹងញាតិញោមចាំចេះប៉ុណ្ណាបប្រតិបត្តិប៉ុណ្ណឹងណាហើយបើយើងគ្រាន់តែចេះហើយយកមកដើម្បីមើលងាយគេនឹងអត់ល្អទេញាតិញោមអត់ល្អទេស្ដាប់បានទេញាតិញោមនឹងឲ្យលើកទឹកចិត្តខ្លួនឯងកុំចាំពីលើកឲ្យឈ្មោះថាជាបរិស័ទល្អហើយកុំសូវជឿមង្គលភ្ញាក់ផ្អើលពេកញាតិញោមអាត្មាពេលខ្លះអាត្មាខ្មាស់គេញាតិញោមមើលតាម Facebook អីឥឡូវនេះគេដឹងថាអូស្រុកខ្មែរចាស់ចាស់ស្រុកខ្មែរជឿអីគេយកអាជំនឿហ្នឹងទៅបោកប្រាស់យើងញាតិញោមហើយកុំអីស្ដាយញាតិញោមស្ដាយលុយហើយឲ្យទៅសួរទៅខ្ញុំឧបាសកណាខ្ញុំឧបាសិកាណាទៅប្រាប់គេអញ្ចឹងញាតិញោមហើយឧបាសកឧបាសិកាអីទៅបត់ជើងថ្វាយគុំគេពេលខ្លះគេស្លៀកសពាក់សគ្រាន់តែយកឡានមកកោផ្លេទៅឲ្យស្លៀកសពាក់សចេញពីព្រៃតិចតួចមកគិតតែខ្លួនឯងជាអ្នកសច្ចាំងមកពីភ្នំនេះមកពីភ្នំនោះចេះមើលជំងឺនេះចេះមើលជំងឺនោះតែខ្លួនឯងទៅដល់ទៅពេលទៅមានអាចាញ់បោកទៅគេញាតិញោម50ម៉ឺនមួយលានអាណិតតកូនញាតិញោមអាត្មាគិតសពកប់ទៅហើយដល់ទៅពេលសួរទៅសិតតបរិស័ទបើនិយាយទៅថាសិតតឧបាសកឧបាសិកាហើយពាក្យថាឧបាសកឧបាសិកាប្រែថាម៉េចញាតិញោមញាតិញោមធ្លាប់ប្រែដឹងណាអ្នកដែលគេគិតនៅប្រតនត្រ័យបើនិយាយចង់ទៅថាអ្នកដែលចេះជឿជឿគេនិយាយញ៉ៃបើនិយាយឲ្យឲ្យឲ្យស្រួលស្ដាប់ទៅបើនិយាយភាសាសាមញ្ញថាឲ្យស្រួលស្ដាប់ទាំងចាស់ទាំងក្មេងថាអ្នកដែលមិនចេះជឿគេផ្ដេសផ្ដាស់និយាយអញ្ចឹងហ្មងឲ្យក្មេងគេស្ដាប់បានដែរបើយើងប្រែថាអ្នកពាក្យគិតប្រតនត្រ័យនោះគឺបានតែចាស់ចាស់គាត់ចេះធម៌អាចគាត់ចេះអក្សរក្មេងៗស្ដាប់បានតែបើចង់ឲ្យក្មេងៗស្ដាប់បានពាក្យថាឧបាសកឧបាសិកាអ្នកដែលមកវត្តនោះគឺអ្នកដែលមិនជឿគេនិយាយអញ្ញៃហ្មងនិយាយនោះជឿតែប្រពុតមួយអញ្ចឹងហ្មងតែអត់ទេបរិស័ទខ្លះអត់ទេពេលខ្លះចោលប្រពុតចោលឪខ្លួនឯងសបារើគេនោះលឺថាគេនោះអូត្រាស់ដងអើយព្រះសិអាមេត្រីត្រាស់ដងអើយនៅណាអូព្រៃព្រៃវើយអូនៅណានោះពោស័តទៅបាក់ទឹកបាក់ដីទៅណាតំស្រួលឲ្យកូនទៅខ្ចីអង្គការទៀតបើថាមានលុយខ្លួនឯងអីទេចាក់ខ្លាឃ្លោកឈ្នះទៅអីទេអាចាញ់ខ្លាឃ្លោកចូលឆ្នាំហើយឃ្លាតឲ្យកូនទៅខ្ចីអង្គការទៅមើលមួយលានមកហងទៅណាអូពោស័តទៅណានោះទីរៀបអស់លុយកូនមួយលានអស់លុយកូន2លានដោយសារដោយសារមង្គលភ្ញាក់ផ្អើលជឿគេដោយគ្មានហេតុផលញាតិញោមអស់លីងហ្នឹងហើយចឹងបានសមាចង់បញ្ជាក់ដីនឹងថាយើងគួរណាស់តែច្បាស់ខ្លួនឯងឲ្យច្បាស់ខ្លួនឯងញាតិញោមតែច្បាស់ខ្លួនឯងគ្មាននរណាអាចមកបោកបោកប្រាស់យើងបានទេហ្នឹងហើយហើយសទ្ធាចឹងដែរជឿដោយគេហៅថាមានហេតុផលដែលត្រូវជឿញាតិញោមណាមានហេតុផលត្រូវជឿញោមហើយបើញាតិញោមពិបាកថាមានពាក្យខ្លះពិបាកចេះញោមខ្លះគាត់ថាអូឥឡូវនេះពិបាកធ្វើបុណ្យណាស់ដូចគុណហ្នឹងពិបាកធ្វើបុណ្យណាស់ពេលខ្លះធ្វើបុណ្យជួបតែលោកមិនសូវល្អជួបតែលោកមិនសូវគេហៅថាបរិសុទ្ធទៅរកលោកណាដែល